ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Facebook Page និង Channel របស់ខ្ញុំ Cooking with Sophia ហើយថ្ងៃនេះគឺខ្ញុំមកធ្វើនំស្លឹកខ្ទឹមជានំបែបចិននំនេះគឺយើងអាចញ៉ាំជាអាហារសម្រន់ហើយវិធីធ្វើគឺងាយខ្លាំងមែនតើបងប្អូនត្រូវការតែម្សៅមីខ្ញុំប្រើចំនួន250 g បន្ទាប់មកយើងដាក់អំបិលចូលចំនួនកន្លះស្លាបព្រាកាហ្វេហើយបងប្អូនកូរអំបិលជាមួយនំម្សៅនៅវាចូលគ្នាបានសព្វល្អសិនយើងបន្ថែមជាមួយនឹងទឹកស្អាតចំនួន160ទៅ170 ml ប្រមាណទឹកវាអាចខុសគ្នាតិចតួចអាស្រ័យលើម៉ាកម្សៅដែលបងប្អូនប្រើហើយយើងធ្វើម៉េចយើងចាក់វាម្ដងតិចម្ដងតិចរហូតដល់តែដុំម្សៅយើងអាចសូនទៅក្លាយជាដុំមួយកុំឲ្យវាស្ងួតពេកកុំឲ្យវាជ្រាយពេកយើងលាយធ្វើម៉េចឲ្យម្សៅយើងមកល្មមណាពេលយើងច្របាច់ម្សៅចូលគ្នាបានសព្វហើយបងប្អូនត្រូវរាញីវាប្រហែលជា8ទៅ10នាទីបងប្អូនអាចដកតែញីនៅក្តារខាងក្រៅក៏បានប៉ុន្តែខ្ញុំខ្ជិលដាក់ក្តារអញ្ចឹងទៅខ្ញុំបោកនៅក្នុងនឹងយើងបោកវារហូតដល់តែម្សៅយើងម៉ត់រលោងបានល្អប្រហែលជា10នាទីអីហ្នឹងបងប្អូនអរគ្នាបន្ទាប់ពីម៉ត់រលោងហើយយើងបន្ថែមប្រេងឆាចូលវាយជាចិត្តមកសុភីបាយហើយយើងធ្វើការផ្អាប់ឲ្យទុករយៈពេលកន្លះម៉ោងសិនឲ្យម្សៅយើងសម្រាកសិនហើយយើងទៅហាន់សាច់ខ្ទឹមសិនសម្រាប់សាច់ខ្ទឹមបងប្អូនទៅហាន់វាឲ្យល្អិតល្អិតបរិមាណដែលខ្ញុំប្រើគឺចំនួនកន្លះខាំប៉ុន្តែចំពោះសាច់ខ្ទឹមនឹងបងប្អូនអាចប្រើតិចឬច្រើនទៅតាមចំណូលចិត្តទេវាអត់បញ្ហាទេយើងចូលចិត្តច្រើនយើងដាក់លើខ្ទឹមមកច្រើនទៅណាហើយយើងហាន់លើខ្ទឹមរួចហើយយើងទុកវាម្លាយសិនមកបន្ទាប់មកទៀតយើងមកលាយម្សៅប្រេងនេះគឺជាម្សៅមីចំនួន3សភាបាយយើងដាក់អំបិល 1/4 សភាកាហ្វេបន្ទាប់មកយើងបន្ថែមប្រេងឆាចំនួន3ទៅ4សភាបរិមាណវាអាស្រ័យលើមើលជាក់ស្ដែងណាអញ្ចឹងបងប្អូនធ្វើម៉េចលាយឲ្យម្សៅហ្នឹងវារៀងរាវមកល្មមលាយជាមួយនឹងប្រេងឲ្យវារាវពេលដែលខ្ញុំកូរទៅគឺវានៅខាប់តិចចាំខ្ញុំបន្ថែមមកសភាទៀតស្របតាមខ្ញុំប្រើប្រេងចំនួន4សភាអញ្ចឹងបងប្អូនលាយយើងមើលទៅឲ្យវាកំហាប់ប្រហែលប៉ុណ្្នឹងឯងដើម្បីយើងទុកលាបនៅលើម្សៅយើងលាយហើយយើងទុកវាម្លាយសិនឥឡូវយើងចាប់ផ្ដើមមកមើលម្សៅរបស់យើងកូរយើងផ្អាប់វារយៈពេលកន្លះម៉ោងមកហើយម្សៅរបស់យើងគឺទន់ល្អខ្លាំងមែនតែនហើយម្សៅនេះខ្ញុំនឹងយកវាមកកាត់ជា2ដើម្បីខ្ញុំធ្វើនំពីររបៀបជូនបងប្អូនមើលចំពោះរបៀបទី1ហ្នឹងដុំម្សៅរបស់យើងគឺយើងយកវាមកកិនឲ្យសប៉ែតបងប្អូនប្រើងរ៉េដូចខ្ញុំក៏បានមានប្រដាប់កិនម្សៅគឺអាចប្រើប្រដាប់កិនម្សៅក៏បានដែរយើងធ្វើមិនកិនម្សៅយើងឲ្យសប៉ែតរួចហើយបងប្អូនយកម្សៅប្រេងដែលយើងបានលាយហើយបាញ់មិញយកវាមកលាបនៅលើម្សៅយើងយើងលាបវាមកល្មមបានហើយកុំដាក់វាច្រើនពេកកណាដាក់ច្រើនពេកវាអាចធ្វើឲ្យសាច់នំយើងប្រៃដែរណាព្រោះយើងលាយម្សៅប្រេងហ្នឹងគឺមានរសជាតិប្រៃហើយអញ្ចឹងយើងដាក់មកល្មមនឹងឲ្យវាសាប់សាច់នំទៅហើយយើងយកស្លឹកខ្ទឹមយើងមករោយហើយបងប្អូនចង់ដាក់ស្លឹកខ្ទឹមច្រើនគឺយើងហាន់ឲ្យច្រើនមកណាសម្រាប់ខ្ញុំហាន់តែកន្លះខាំអញ្ចឹងខ្ញុំបានបែងចែកម្សៅជា2អញ្ចឹងខ្ញុំដាក់វាមកក្នុងតែពាក់កណ្ដាលហើយស្លឹកខ្ទឹមនឹងគឺខ្ញុំរោយប៉ុណ្្នឹងឯងបន្ទាប់មកយើងរមូលម្សៅរបស់យើងពេលដែលរមូលរួចយើងនឹងកាត់វាជាកង់កង់សម្រាប់ទំហំដោយសារតែនំយើងមូលមករៀងតូចអញ្ចឹងយើងកាត់ទំហំលៃមកសមល្មមណារួចកាត់រួចបងប្អូនបិឈរវាឲ្យចកាត់វាដូចដែលខ្ញុំបានបង្ហាញអញ្ចឹងមកចកាត់វារួចបងប្អូនអាចកិនវាជារៀងនំទៅតាមបងប្អូនចូលចិត្តយើងអាចកិនស្ដាងកិនក្រាស់អីទៅតាមចំណូលចិត្តណាគ្រាន់តែកិនស្ដាងនំយើងវាស្រួយជាងយើងកិនក្រាស់កំរាប៉នេះឯងសម្រាប់ខ្ញុំហើយនេះគឺវិធីមួយទៀតដែលម្សៅយើងនៅសល់ហ្នឹងគឺខ្ញុំយកម្សៅហ្នឹងមកកាត់ជា3ដុំហើយយើងយកវាមកកិនដូចគ្នាអញ្ចឹងយើងធ្វើដូចមិញអញ្ចឹងយើងកិនវាឲ្យស្ដើងមកហើយយើងយកអាប្រេងម្សៅរបស់យើងហ្នឹងយកមកលាបនៅលើនំហ្នឹងដូចគ្នាធនធានអានេះគឺយើងមិនចាំបាច់កាត់វាបំបែកទៀតទេព្រោះយើងបានបំបែកដុំម្សៅរួចរាល់ហើយអញ្ចឹងបងប្អូនធនណាធ្វើវាបែបហ្នឹងហើយយើងរោយស្លឹកខ្ទឹមពីលើទៅពេលដែលយើងលាបប្រេងម្សៅហើយហ្នឹងរយវាហើយយើងដាក់ស្លឹកខ្ទឹមដៃរួចហើយបងប្អូនមូលវាដូចមិញអញ្ចឹងបន្ទាប់ពីយើងមូលវាហើយគឺយើងរមូលដូចនៅក្នុងវីដេអូដែលខ្ញុំបានបង្ហាញបងប្អូនរមូលបែបនេះមករូបរាងវាចេញមកខុសគ្នាតិចតួចប៉ុន្តែចំពោះខ្ញុំគិតថាវិធីទី2ហ្នឹងវាធ្វើឲ្យនំយើងមើលទៅវាស្អាតជាងណាប៉ុន្តែចំពោះបងប្អូនបើយល់ថាវិធីមួយណាងាយជាងយើងអាចធ្វើតាមវិធីដែលយើងយល់ថាងាយស្រួលហើយនំយើងពេលដែលញ៉ាំមិនអស់បងប្អូនក៏ត្រូវទៅកិនវាឲ្យសប៉ែតបែបហ្នឹងដែរហើយយើងដាក់វាមកផ្ទះមកថងណាបើអត់មានក្រដាស់ដូចប្រយោគក្រដាស់នេះជាប្រភេទដូចថងអញ្ចឹងយើងដាក់នំពីលើវាអត់ស្អិតទេតែបើប្រើក្រដាស់ធម្មតាគឺដាក់អត់បានទេតែដាក់ទៅនំនឹងស្អិតវាបកមកវាខូចទ្រង់ទ្រាយនំយើងណាអញ្ចឹងបងប្អូនអត់មានបងប្អូនប្រើថងទៅហើយយើងរោចានកល់ពីក្រោមដើម្បីនំយើងវាធ្រាំងហើយយើងយកដាក់កន្លែងកក់ទៅពេលដែលបងប្អូនចង់ញ៉ាំយកវាមកជៀនវិញ
គឺអត់មានអីពិបាកទេគឺងាយគ្រាន់តែបងប្អូនចាក់ពេងនៅក្នុងឆ្នាំងខ្ទះហើយយកក្រដាសជូតបែបនេះទៅយើងអាចដាក់นมយើងជៀនបានអីវាអត់ចាំបាច់ទុកឲ្យវាលាយគឺជៀនដល់កកមកប៉ុន្តែนมដែលខ្ញុំពងជៀននេះគឺนมដែលខ្ញុំបានធ្វើហើយមិញថ្មីថ្មីហ្នឹងគឺយើងដាក់ជៀនវាបែបនេះសម្រាប់វិធីជៀនគឺមាន2បងប្អូនអាចប្រើប្រេងរៀងច្រើនធ្វើការបំពងហ្មងក៏បានឬមួយក៏ជៀនដូចខ្ញុំក៏បានតែបងប្អូនបំពងគឺវាស្រួយជាងយើងជៀនណាត្រង់ណថាយើងច្នៃប្រេងរៀងច្រើនប៉ុន្តែខ្ញុំគឺខ្ញុំជ្រើសយកជៀនបែបនេះវាងាយស្រួលយើងជៀនដោយប្រើភ្លើងតូចល្មមហើយជៀនវារហូតដល់តែវាក្រហមដល់សងខាងមកគឺយើងអាចលើកนมនឹងបានហើយជៀនមកផ្លែទេបងប្អូនទាំងអស់គ្នាហើយนมរបស់យើងគឺឈ្ងុយខ្លាំងមែនតើសាច់นมពេលជៀនមកក្តៅក្តៅបែបនេះគឺខាងក្រៅស្រួយខាងក្នុងគឺទន់បែបជាស្ទាប់ហើយរសជាតិគឺប្រៃឈ្ងុយស្រកខ្ទឹមបងប្អូនអាចធ្លាប់ធ្វើញ៉ាំអាចសាកល្បងធ្វើបានអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចូលមើលវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បើមានសំណួរឬយោបល់អាច comment នៅខាងក្រោមវីដេអូបានណាសម្រាប់បងប្អូនថ្មីថ្មីសូមជួយ subscribe channel YouTube និង follow page របស់ខ្ញុំផងអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយ។